រៀងរាល់ពេលមានបាតុកម្មរបស់សហគមន៍ខ្មែរនៅសហរដ្ឋអាមេរិកប្រឆាំងទៅនឹងរបបជិះជាន់នៅកម្ពុជាគេតែងតែឃើញមានវត្តមានរបស់លោកអ៊ុងរិទ្ធីគឺជាអ្នកស្រែកជ័យខុសនិងរៀបចំចាត់ចែងកម្មវិធីទាំងនោះមូលហេតុដែលលោកចូលរួមយ៉ាងសកម្មនៅក្នុងសកម្មភាពតស៊ូមតិដោយអហិង្សានេះគឺដោយសារតែលោកស្អប់ខ្ពើមអំពើគៀបសង្កត់រំលោភសិទ្ធិមនុស្សនិងបំផ្លាញប្រជាធិបតេយ្យប្រព្រឹត្តដោយរដ្ឋាភិបាលរបស់អតីតនាយករដ្ឋមន្ត្រីលោកហ៊ុនសែននិងរដ្ឋាភិបាលបច្ចុប្បន្នដឹកនាំដោយលោកហ៊ុនម៉ាណែតហើយខ្ញុំចង់បានតែគ្វីខ្មែរយើងបានសេរីភាពមានដឹកនាំត្រឹមត្រូវតែគ្រប់ឆន្ទៈជាបុរដ្ឋដែលធ្វើតាមគោលការណ៍ប្រជាធិបតេយ្យពិតៗហើយអនុញ្ញាតឲ្យប្រជាពលរដ្ឋមានសិទ្ធិក្នុងការជ្រើសរើសមានសិទ្ធិក្នុងការទទួលការថែរក្សាពីអ្នកដឹកនាំរបស់យើងនៅពេលទីទទួលបានលោកអង្គរដ្ឋីមានអាយុ64ឆ្នាំលោកកើតនៅឆ្នាំ1959នៅសង្កាត់លេខ5រាជធានីភ្នំពេញឪពុករបស់លោកមានឈ្មោះអង្គអិនជាអតីតមន្ត្រីគយនិងម្ដាយឈ្មោះសែមស៊ីផនជាស្ត្រីមេផ្ទះលោកមានបងប្អូនបង្កើតចំនួន11នាក់ហើយលោកគឺជាកូនទី8ដោយគ្រួសារខ្មែរភាគច្រើនទៀតដែរគ្រួសារលោកអង្គរដ្ឋីបានរស់នៅនឹងធ្វើការជាតំនឹងនៅក្នុងសម័យខ្មែរក្រហមដោយចល័តពីកន្លែងមួយទៅកន្លែងមួយទៀតទៅតាមការចាត់តាំងរបស់អង្គការខ្មែរក្រហមក្រោយពេលកងទ័ពវៀតណាមចូលវាយផ្ដួលរំលំរបបខ្មែរក្រហមនៅដើមឆ្នាំ1979លោកអង្គរដ្ឋីនិងក្រុមគ្រួសារបានបន្តរស់នៅក្នុងប្រទេសកម្ពុជារហូតដល់ចុងឆ្នាំ1980ទើបលោកសម្រេចចិត្តរត់ភៀសខ្លួនទៅនៅជំរំនងច័ន្ទក្បែរព្រំដែនថៃក្រុមគ្រួសាររបស់លោកអង្គរដ្ឋីដែលមានគ្នាចំនួនជិត20នាក់បានទទួលសិទ្ធិជ្រកកោនទៅរស់នៅសហរដ្ឋអាមេរិកនៅដើមឆ្នាំ1981ដល់ចាំពេលនៅ Halloween របស់គេ Halloween ខ្ញុំដឹងអីបងមកដល់ឃើញជាព្រះសមុខខ្មោចពួកគ្នាភ័យទៅក្នុងអត់យកអត់យល់ណាបាទពេលភ័យទៅមួយមួយព្រះសរុបខ្មោចដើរកន្លែងដល់ដាឡាសសាសបាទមកដាឡាសហើយពួកយើងបានក្រុមអង្គការ Catholic Charity CCC នោះ USCC ណាតែពួកខ្ញុំទាំងក្រុមគូសាមកទាំងអស់មកពីជំរំពីណោះពីជុនបុរីមករហូតមកដល់ដាឡាសតិចសាអត់មានឈប់នៅជំនុំមកទៀតទេសំណងមែនតើពេលទៅដល់សហរដ្ឋអាមេរិកដែលជាទឹកដីថ្មីនោះលោកអង្គរដ្ឋីបានឈានចូលដល់វ័យជាង20ឆ្នាំទៅហើយក៏ប៉ុន្តែលោកបានជំនះប្រឹងប្រែងរៀនសូត្ររហូតទទួលបានបរិញ្ញាបត្រជំនាញវិស្វកម្មអេឡិចត្រូនិកនិងអនុបណ្ឌិតផ្នែកវិទ្យាសាស្ត្រអប់រំលោកមានអាជីពជាគ្រូបង្រៀនគណិតវិទ្យានិងជាសមាជិកអ្នករៀបរៀងកម្មវិធីសិក្សាសម្រាប់សិស្សថ្នាក់វិទ្យាល័យនៅទីក្រុង Lowell ក៏ប៉ុន្តែលោកបានចូលនិវត្តន៍ពីអាជីពនេះហើយនៅដើមឆ្នាំ2024នេះនៅក្នុងពិធីអបអរការចូលនិវត្តន៍របស់លោកកាលពីថ្ងៃទី2ខែមីនាមនុស្សម្នាជាច្រើនមានទាំងខ្មែរនិងបរទេសបានថ្លែងអំណរគុណដល់លោកអង្គរដ្ឋីចំពោះការប្រឹងប្រែងនិងស្នាដៃរបស់លោកនៅក្នុងការជួយលើកកម្ពស់ការអប់រំនៅទីក្រុង Lowell ខ្ញុំក៏សប្បាយចិត្តដែរបងរដ្ឋីគាត់ជា the first one become city councilor សូមសួរសេចក្តីដែរបាទមួយទៀតគាត់ជាអ្នកខ្មែរមួយដែលក្លាហានមុនគេបងអស់នេះហើយខ្ញុំដាក់ឈ្មោះថា
វីរៈបរោះទីក្រុងលូវៃជាមួយគ្នានេះលោកអង្គរដ្ឋីទទួលបានការគោរពស្រឡាញ់ពីប្រជាពលរដ្ឋនៅទីក្រុងលូវែលតាមរយៈទួលនីតិជាសមាជិកក្រុមប្រឹក្សាក្រុងលូវែលចន្លោះពីឆ្នាំ2000ដល់ឆ្នាំ2006និងជាប្រធានសមាគមខ្មែរនៅទីក្រុងលូវែលអស់រយៈពេលជាច្រើនឆ្នាំលោកអង្គរដ្ឋីមានគ្រួសារនិងមានការងារសមរម្យដែលអាចឲ្យលោករស់នៅបានដោយថ្លៃថ្នូរនិងសេចក្តីសុខសាន្តនៅសហរដ្ឋអាមេរិកក៏ប៉ុន្តែលោកមិនបានស្គប់ចិត្តត្រឹមនេះទេអ្វីដែលលោកចង់បានបំផុតនៅក្នុងជីវិតនោះគឺចង់ឲ្យប្រជាពលរដ្ឋខ្មែរដែលជាបងប្អូនជនរួមជាតិរបស់លោកបានរួចផុតពីទុក្ខវេទនានិងអាចរស់នៅបានដោយភាពថ្លៃថ្នូរជាមនុស្សដោយសារតែបែបនេះហើយទើបនៅឆ្នាំ1992លោកបានវិលទៅកម្ពុជាវិញដើម្បីបំពេញការងារជាមន្ត្រីផ្នែកបណ្ដោះបណ្ដាលនិងសង្កេតការបោះឆ្នោតឲ្យអាជ្ញាធរបណ្ដោះអាសន្ននៃអង្គការសហប្រជាជាតិប្រចាំនៅកម្ពុជាដែលហៅកាត់ថាអ៊ុនតាក់ក្រោយអ៊ុនតាក់ចប់អាណត្តិលោកបានងាកទៅធ្វើការជាមួយអង្គការអន្តរជាតិមួយទៀតនៅកម្ពុជារហូតដល់ឆ្នាំ1996ទើបលោកវិលត្រឡប់មកសហរដ្ឋអាមេរិកវិញតាក់ទងទៅនឹងរឿងនយោបាយនៅកម្ពុជាវិញលោកអង្គរដ្ឋីធ្លាប់ចូលរួមសកម្មភាពជាមួយគណៈបកជាច្រើនមានជាអាតគណៈបកហ្វុនសិនពេជ្រគណៈបកលោកតាស៊ើនសានគណៈបកប្រជាធិបតេយ្យរបស់លោកអិនតាំគណៈបកសិទ្ធិមនុស្សនិងគណៈបកសង្គ្រោះជាតិនៅពេលលោកហ៊ុនសែនបានរំលាយគណៈបកសង្គ្រោះជាតិនៅចុងឆ្នាំ2017ហើយផ្ទៃក្នុងគណៈបកសង្គ្រោះជាតិមានភាពប្រេះឆាគ្នារវាងក្រុមនិយមលោកកឹមសុខានិងក្រុមនិយមលោកសំរងស៊ីនោះលោកអង្គរដ្ឋីក៏ត្រូវបានគេជ្រើសរើសគឺជាប្រធានគណៈបកសង្គ្រោះជាតិប្រចាំសហរដ្ឋអាមេរិកនិងប្រទេសកាណាដាលោកអង្គរដ្ឋីគឺជាមនុស្សមានគំនិតរួបរួមនិងបដិញ្ញាចិត្តខ្ពស់នៅក្នុងការធ្វើសកម្មភាពអហិង្សាដើម្បីបុព្វហេតុសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាគឺចំណុចនេះហើយដែលធ្វើឲ្យលោកខុសពីជនឱកាសនិយមមួយចំនួនដែលសុកចិត្តទៅលូនក្រាបដាក់លោកហ៊ុនសែនដើម្បីបន់ស័ក្តិលៀបសក្ការៈបើទោះបីជាពួកគេបានមករស់នៅសហរដ្ឋអាមេរិកឬក៏ប្រទេសលោកសេរីដតីទៀតយ៉ាងណាក្តីលោកអង្គរដ្ឋីថ្លែងថាលោកមិនអាចលូឧត្តមគតិដូចជនទាំងនោះបានទេទោះបីជានៅក្នុងកលតិសៈណាក៏ដោយយើងនៅសុខសេរីហើយយើងទទួលស្គាល់អ្នកតាមដំណាយដែលកំពុងជាជាប់ជាប់ផ្នែកចុងដៃទៅទៅអ្នកយើងឃើញពីអយុធធរហើយយើងទទួលស្គាល់ថាអ្នកនោះឲ្យបដយុទ្ធពលឲ្យណៃទៅទៅខ្ញុំមិនចាប់ទេការដែលយើងបានលៀបសក្ការៈពីអ្នកជាជាន់ពីរបបមួយដែលមិនគ្រប់សិទ្ធិមនុស្សរបបមួយដែលមិនគ្រប់យុត្តិធម៌សង្គមមិនគ្រប់សន្តិភាពជាតិតៃនឹងមិនចាប់លទ្ធផលអវិជ្ជមាននឹងចាក់មកដល់ខ្លួនគេចាក់ជាមិនខាននេះឃើញហើយក្រោយពីការចូលនិវត្តន៍ពីអាជីពជាគ្រូបង្រៀននិងសមាជិកអ្នករៀបចំកម្មវិធីសិក្សាសម្រាប់សិស្សថ្នាក់វិទ្យាល័យនៅទីក្រុងលូវែលនេះទៅលោកអង្គរដ្ឋីនឹងប្រាពេលវេលាដែលនៅសេសសល់នៃជីវិតរបស់លោកដើម្បីតស៊ូមតិដោយអហិង្សាដើម្បីបុព្វហេតុនៃសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាការតស៊ូដើម្បីប្រជាធិបតេយ្យមិនមែនជាមួយថ្ងៃបាក់រកបានទេជាការតស៊ូយូរវែងការតស៊ូដែលអ្នកដែលកាន់អំណាចចង់ឲ្យយើងអស់សង្ឃឹមចង់ឲ្យយើងបាក់ទឹកចិត្តក៏តែការតស៊ូរបស់ជាតិតៃខាងក្រៅទៅយើងអត់បាក់ទឹកចិត្តអត់អស់ស្ងប់ទេជាពិសេសជាសរសើរពីការកប់ឆ្កត់ស្ញាចំពោះបងប្អូនខ្មែរយើងនៅក្នុងស្រុកនោះ
ដែលនៅតែមានជំនឿថាថ្ងៃណាមួយលទ្ធិប្រជាធិបតេយ្យពិតគាត់នឹងចូលមកលោកអំពីមនីលដល់អ្នកប្រជាធិបតេយ្យទាំងអស់ឲ្យរួបរមគ្នាដោយមិនត្រូវបោះបង់ចោលក្តីសង្ឃឹមនិងការតស៊ូរបស់ខ្លួនឡើយពីព្រោះប្រទេសកម្ពុជាគឺជារបស់ខ្មែរទាំងអស់គ្នាខ្ញុំយ៉ងច័ន្ទតារាវិទ្យុអាស៊ីសេរី Washington